ចា៎លោកទីមហើយបងប្អូនចា៎នឹងខ្ញុំធ្វើដំណើយុបជ្រៅហើយនឹងខ្ញុំចា៎ជីកកាត់ក្នុងប្រៃជ្រៅទៀតបងប្អូនចា៎ជម្រាបសួរបងប្អូនអោកគ្រីចា៎នឹងខ្ញុំធ្វើការថតជីងចា៎ពីរដ្ឋ Pennsylvania នៃប្រទេសអាមេរិកណាបងប្អូនចា៎ថ្ងៃនេះនឹងខ្ញុំមកចា៎រំលែកចា៎ទេពធិបនៅពេលយុបចា៎នៅតាមទីជនបទនឹងចា៎មានលក្ខណៈបែបណាដោយបងប្អូនឃើញចា៎ហើយនេះនឹងខ្ញុំកំពុងតែធ្វើដំណើនៅលើផ្លូវនេះគឺជាផ្លូវដែរចា៎ជីក ឡានចេញចូលតែម្ដងចាស់បើសួរថាភ័យគឺចាគឺភ័យឲ្យខ្លាចដែរចាជីទូទៅអត់ដែរជីចាផ្លៅពេលយប់ឲ្យជីកាត់ប្រៃបែបហ្នឹងទេបងប្អូនចានេះគឺជាលើកទី1ឲ្យអញ្ចឹងក៏ចង់ថតចែកជូនបងប្អូនទាំងអស់គ្នាចាមើលពីប្រៃនៅក្នុងចាប់ទៅអាមេរិកចានៅពេលយប់ចាស្ថានភាពពេលយប់ចាផ្លូវនៅពេលយប់ហ្នឹងគឺមានលក្ខណៈបែបណាចាដោយសារតែចានៅក្នុងរដ្ឋផេនសិវ៉ាភីឆារានគឺជាតំបន់ណាចាសបុរតដាល់ចំការណាបងប្អូនចាដល់ពេលដែល នោះគឺសត្វតែជាចម្ការនឹងព្រៃចា ចាស់នេះគឺជាផ្លូវជន់របស់លើចាស់ខាងស្រុកអเมริกาជានាបងប្អូនចាស់នៅពេលយប់គឺមានលក្ខណៈបែបនេះបើថាជីះហ្នឹងបងប្អូនចាស់ជីះតែម្នាក់ឯងទេឬបងប្អូនឃើញអត់មានចាស់ឡាននេះចេញចូលអីញ៉ៃញ៉ៃទេតែនៅតាមដងផ្លូវចាស់គឺគឺមានចាស់សុខសវត្ថិភាពខ្លាំងមែនតើបងប្អូនចាស់គឺធានតូនតឹងចាស់ផ្លាក់សញ្ញាអីផ្សេងផ្សេងគឺយើងអាចជីះចាស់មើលឃើញច្បាស់ច្បាស់តែម្ដងនៅពេលយប់ចាស់នៅតាមដងផ្លូវនីមួយៗបងប្អូនចាស់នៅពេលដែលមានផ្លូវកោងចាស់នៅមានកន្លែង តែម្ដងចាគ្រាន់តែមានអារម្មណ៍ថារៀងភ័យខ្លាចបន្តិចនៅពេលដែលយប់ចាយប់ជ្រៅហើយជីកកាត់ព្រៃចាស្ងាត់អត់មានឡានចេញចូលទេដូចបងប្អូនឃើញទេចានៅតាមផ្លូវគឺស្ងាត់ជ្រៀបតែម្ដងអត់មានឡានចាចេញចូលអីមួយតែម្ដងណាណា ចានេះគឺជាបបិសាទថ្មីមួយចាសបាយម្យ៉ាងដែរបងប្អូនចាទុបីជាចាមានការភ័យខ្លាចស្ងាត់បន្តិចមិនក៏បន្តដែរចាបានស្គាល់រសជាតិថាចាជិះឡានទៅពេលយប់ចាចូលក្នុងព្រៃហ្នឹងចាមានលក្ខណៈបែបហ្នឹងចាធម្មតាបងប្អូនចាការបើកចាឡានទៅពេលយប់គឺមិនងាយស្រួលទេបើសិនជាចាបានគឺយើងជិះកំបើកនៅពេលយប់ចាដោយចិត្តស្ដែងថ្ងៃនេះនិងខ្ញុំចាបើកកាត់ព្រៃជ្រៅអ៊ីចឹងណាបងប្អូនចាកំពុងតែបើកៗហ្នឹងគឺមានចាសត្វក្តានណានាបងប្អូនចាក៏ដារឆ្លងខ្នល់ហ្នឹងគឺថាធ្វើប្រងើយតែម្ដងហើយយើងបើកពីចំណាយទៅផ្លូវគឺថាផ្លូវកោងជាង ຫມອດឃើញណាបងប្អូនចាអញ្ចឹងយើងមិនអាចបើកលឿនបានទេចាយប់មិននឹងសំនាងដែរបងប្អូនចាឡានរបស់ខ្ញុំនឹងអាចបានទៅថើបជាមួយនឹងក្តានទេបងប្អូនចាដោយសារតាអាចារ្យនិងខ្ញុំចាធ្វើការបើកយឺតយឺតដែរនៅផ្លូវកោងទៅពេលហើយគឺថាគាត់នៅចំកណ្តាលផ្លូវតែម្ដងមកចាបើមិនជាមើអត់ឃើញមើអត់ទាន់ណាបងប្អូនចាឡានហើយនឹងក្តាននឹងចាថើបជាមួយក្តាននឹងខ្ទេចឡានអស់តែម្ដងចាខ្ទេចឡានវាមិនអីទេបងប្អូនចាងុំនឹងគឺថាចា កដាននឹងជួបគ្រោះថ្នាក់ទៀតវាប្រហែលអញ្ចឹងណាបងប្អូនបើកឡានទៅពេលយប់ចាມັນងាយស្រួលទេបងប្អូនវាមើលមិនឃើញដូចបងប្អូនឃើញចារងឹតស្លុបតាមម្ដងសងខាងផ្លូវនេះចាផ្លូវចំការនៅខាងអាមេរិកម៉ែនក៏ប៉ុន្តែចាអត់មានបង្គោលភ្លើងភ្លឺទេចានេះគឺជាផ្លូវក្នុងណាបងប្អូនចាផ្លូវខាងចំការផ្លូវក្នុងព្រៃចាអត់មានភ្លើងបើកចាភ្លឺសេចក្ដីតែយើងជិះកាត់តាមផ្លូវធំក្រនមានភ្លើងខ្លះចាបើតើជិះកាត់ព្រៃឲ្យអត់មានភ្លើងទេ ពរចសម្ព្តំដល់បងប្អូនអនខេជាដែលបើកចានទៅយប់ណាបងប្អូនចាំបាននៅទីកន្លែងណាទេអត់តែទៅផ្លូវស្ងាត់ចូលព្រៃជាដូចនេះខ្ញុំចឹងប្រយ័តបបំផុតគឺតត្តងទៅនឹងចាសាទបងប្អូនជាសាទគឺវាដើរឆ្លងកណក្រប់ពេកក្រប់លីាតែម្ដងជាតែมันតែប្រហេតតែมันស្រួលនឹងគឺថាឡានថើបជាមួយនឹងសាទហើយបងប្អូនជាអរគុណច្រើនសម្រាប់បងប្អូនអនខេជាទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់ជាអរគុណច្រើន